ថ្ងៃនេះចាប់ប្រកងឲ្យបងបងគាត់យកទៅប្រកងគីឡូសម្រាប់បងបងគាត់យកទៅចិញ្ចឹមបីគីឡូបងបងណាចង់ដឹងពីរបៀបចិញ្ចឹមអាចឆាតសួរខ្ញុំបានបងរីករាយក្នុងការចែកចម្លែកចង់បានស្ងោរជ្រក់ក៏បានដែរបងសុជាតិគួរមកគាត់វ៉ាន់ទីតិកបណ្ណកណានេះបងបងប្រកងអាពួកនេះមកគ្រាប់5000មើលអត់ស្អើឃើញកាមេរ៉ាបានបន្តិចបបកតេបបាត់